សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលមារីស៊ីអិលដោយតទៅអំពូទេវីនិងនារីរតកុនធាចាប់ដៃគ្នាវិញក្រោយបែកគឺរឿងអប្សរាមហាអង្គនេះបានតាមប្រភពពីក្រុមផលិតភាពយន្តនៅហងមាសបានបង្ហើបប្រាំការពីសប្តាហ៍មុនប្រភពបានឲ្យដឹងថាពេលនេះអ្នកនាងនារីរតកុនធាបានមកដល់ស្រុកខ្មែរហើយតែអ្នកនាងអំពូទេវីកំពុងត្រៀមមកស្រុកជាថ្មីដើម្បីថតរឿងនោះបន្តពីនាងធ្លាប់បានចុះមកខ្មែរកាលពីឆ្នាំ2017ដើម្បីថតរឿងឲ្យអ្នកស្រីពាន់ភួងបុប្ផាទឹកចិត្តម្ដាយសម័យថ្មីនិងរឿងឆាន់ទារបស់ LD Picture បានចាក់ចែងទៅរស់នៅរដ្ឋអៃឡែនសហរដ្ឋអាមេរិកកាលពីឆ្នាំ2001និងបានរៀបការជាមួយស្វាមីថ្មីឈ្មោះលោកផូលីជាទីហ៊ានធ្វើការលើកបាននៅអតីតតារាសម្ដែងរូបនេះធ្លាប់ចុះឡើងមកខ្មែរជាញឹកញាប់ព្រោះនាងមានហាងលក់សម្លៀកបំពាក់ខ្មែរនិងវត្ថុបុរាណនៅខេត្តសៀមរាបតែនាងមិនដែលទទួលការថតភាពយន្តនោះទេបើទោះបីជាមានផលិតកម្មជើងចាស់បានស្នើសុំឲ្យអ្នកនាងឆ្លៀតថតវិញជាញឹកញាប់ក្តីដោយឡែកសម្រាប់ការទទួលថតរឿងថ្មីន
ីដឹងថាភាពយន្តនោះប្រជុំទៅដោយមិត្តចាស់នាងមួយចំនួនផងទៅអ្នកនាងលេងប្រកាយយ៉ាងណាគេមិនទាន់ដឹងថាតម្លៃខ្លួនអ្នកនាងនារីរតគុន្ធាស៊ីថ្លៃប៉ុន្មានក្នុងការសម្ដែងភាពយន្តថ្មីនោះទេខណៈដែលអ្នកនាងអំពូទេវីវិញធ្លាប់ត្រូវបានអតីតស្វាមីនាងលោកពេជ្រភេរុនប្រាប់អ្នកសារព័ត៌មានយើងថាអ្នកនាងអំពូទេវីស៊ីថ្លៃមួយរឿង $10,000ហើយថ្លៃសម្បត្តិយន្តហោះទៅមកគឺស្នាក់នៅជាបន្ទុករបស់ផលិតកម្មទៅនាងព្រមថតគូបញ្ជាក់ថាក្រៅពីអ្នកនាងអំពូទេវីនិងនារីរតគុន្ធាត្រូវប៉ះគ្នាសារជាថ្មីនោះក៏មានការចូលរួមពីអតីតដៃគូតារាជើងចាស់ទាំងពីរផងដែរនោះគឺលោកទេពដានារ៉ូដែលលោកធ្លាប់ថតសម្ដែងភាពយន្តនិងខារ៉ាអូខេទាំងជាមួយអ្នកនាងអំពូទេវីនិងរតគុន្ធាតែម្ដងក្រៅពីនោះភាពយន្តនេះក៏ប្រជុំតដោយតារាប្រុសស្រីល្បីៗជាច្រើនដូចទៀតដូចជាអ្នកនាងលីម៉ារីណាស៊ីមស្រីណេកនិងលោកប៉ៅពិសិដ្ឋជាដើមសូមរំលឹកថាខ្សែភាពយន្តដែលអ្នកនាងអំពូទេវីធ្លាប់ទទួលបានការគាំទ្រច្រើនកន្លងពេលរូបនាងប្រលោកយ៉ាងជោគជ័យនោះមានដូចជារឿងស្នេហ៍ហែកជ្រែកវិញ្ញាណបុត្រាភុជង្គនាអាចកំបាំងកិច្ចសន្យានិងរឿងរាប់រយផ្សេងទៀតដោយឡែកអ្នកនាងនារីរតគុន្ធាវិញធ្លាប់ល្បីល្បាញមានដូចជារឿងលោកបាយជា3បោកផាភ្នំពេញនិងរឿងកំឡោះឆ្នាំ91ជាដើមចំពោះការវិលមកជួបដៃគូចាស់របស់អ្នកនាងអំពូទេវីនិងនារីរតគុន្ធានៅពេលនេះគេជឿថាលោកទេពដិនរោនៅតែស្និទ្ធស្នាលនិងស៊ីចង្វាក់ដៃគូចាស់ធ្លាប់ចាប់ដៃគ្នាជិត30ឆ្នាំរបស់លោកគឺអ្នកនាងអំពូទេវីជាងអ្នកនាងគុន្ធាជាមិនខានព្រោះអ្នកទាំងពីរធ្លាប់បានចាប់ដៃគ្នាថតភាពយន្តចុងក្រោយដល់ទៅ2រឿងកាលពីជាង5ឆ្នាំមុន